kêu phải nè nhớ nhầm bà con bọc ế bọc ở bãi bê đồn mòn bà con á vì miên khua tại bóng á vì miên cái tì sạch tặng pin đi á vì bà em đôi khỉ bầm chứa mà phá lụa mà nhầm bà lạ sạch phì lây à kia bà lọc phá lời nó bọc ảo ý mai ăn cho tà lăng lưng bộ phương អជាសរៃមកដូចថាមានការខុសបច្ចេកទេសបន្តិចបន្តួចបាទអប៉េរ៉ាទ័រជួយសម្រួលផងណាអប៉េរ៉ាទ័រប្រយ័ត្នបៃក្បាលបាទកញ្ញាបកងបុកអើយបកងបុកហានីញ៉ាំបកងបុកអេះតាំងពីតូចដល់ធំខ្ញុំមិនដែលបុកឲ្យអ្នកណាញ៉ាំទេប៉ុន្តែលើកនេះខ្ញុំសុំបុកឲ្យយូរជាពិសេសបុកឲ្យបែកល្ហុងខ្ចីកុំចាយឲ្យអស់ទុកតែបេះដូងសមោះសម្រាប់ខ្ញុំបានហើយសាកសម័យមើលបើសិនជាមានសង្សាបកាយធ្វើមហូបយូចង់ឲ្យធ្វើអីធ្វើអីឲ្យយូអញញ៉ាំប្រាប់មកខ្ញុំធ្វើឲ្យញ៉ាំបកងបុករសជាតិរៀងជូរតែមាត់យូផ្អែមលឿយប្រែងតិចតិចមិននឹងរសជាតិហឹរខ្លាំងជាមួយសាច់អាអ្នកបុកអូ my god ដឹងតែកាហាយរសជាតិផ្លូកហើយជាប់ចិត្តមិនចិនណាយពីកំឡោះឆើឆាយក្រហមក្តាយក្តំបងដកកែវប៉ណែយ៉ាខ្ញុំមានកាដូបញ្ចាំចិនຕົកជាចម្លើយបញ្ចាំបេះដូងផ្ញើជូនសម្រាប់ top fan ខ្ញុំជាពិសេសជួយ share នៅលើវីដេអូនេះម្នាក់មួយសម្រាប់អ្នកគ្រប់ត្រដែលចង់បានកាដូជាទឹកចិត្តបន្តិចបន្តួចតបស្នងទៅកាន់បងប្អូនដែលតែងតែគ្រប់ត្ររាល់វីដេអូរបស់ខ្ញុំរាល់ស្នាដៃរបស់លីឧត្តមខ្ញុំអរគុណខ្លាំងណាស់ទាយមើលថាខ្ញុំនឹងឲ្យអីគេអ្នកទាំងអស់គ្នាអីគេដែលផ្ទុះពេញស្រុកខ្មែរអូដែលអ្នកទាំងអស់គ្នាតែងតែចង់បានពីខ្ញុំអូសូមរហូតនោះតោះខ្ញុំចេះសបួរអេឆ្អិនអនាម័យជូន top fan របស់ខ្ញុំម្នាក់មួយទាំងបុរសនិងនារីគ្រប់គ្នាទាំងអស់ឲ្យស្មើភាពបច្ចៈសម្រាប់តែអ្នកស្អាតនៅក្នុងវីដេអូនេះតែប៉ុណ្ណោះហើយខ្ញុំនឹងតាក់ទងទៅអ្នកទាំងអស់គ្នាហ្នឹងខកបំណងអន់ដែលស្រឡាញ់ខ្ញុំមកហាមមកមកចាំខ្ញុំបញ្ចុងហើយចាំមកយកកាដូឬក៏ឲ្យខ្ញុំយកតែឲ្យក៏បានដែរបុកបកងឆ្ងាញ់ណាតើញ៉ាំម្នាក់ឯងអត់ឆ្ងាញ់ទេព្រោះទៅលំចូលចិត្តបច្ចុកគេបានអស់ចានអ្នកកំពុងមើលខវ៉ាអ្នកបច្ចុកអត់មិនមកបើថាខវ៉ាន់ដៃអត់មានអ្នកណាបច្ចុកអីអាចហៅខ្ញុំទៅបច្ចុកបានណាឡើយខ្ញុំដឹងថាកាយវិការរបស់ខ្ញុំពេលខ្លះអត់សូវសមរម្យទេប៉ុន្តែហេតុផលចង់ឲ្យបងប្អូនសប្បាយឲ្យខ្ញុំសូមអភ័យទោសផងហើយបេះដូងខ្ញុំតលឿនណាស់ដាក់មនុស្សរាប់លានអ្នកក៏មិនអស់ដែរជាពិសេសមនុស្សដែលខ្ញុំស្រឡាញ់អ្នកកំពុងមើលនឹងហើយ fan ខ្ញុំសូមតែមួយយ៉ាងនេះស្រឡាញ់ខ្ញុំកុំបដូរចិត្តបានហ្នឹងYeah.